ទូរទស្សនិកជននៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2019នេះសម្តេចក្រមព្រះនរោត្តមរណរិទ្ធព្រះប្រធានគណៈបកហ្វុនស៊ិនប៉ិចបានដឹកនាំសមាជិកសមាជិកាគណៈបកហ្វុនស៊ិនប៉ិចធ្វើពិធីបង្សកូលនិងរាប់បាត្រថ្វាយព្រះរាជកុសលផលបុណ្យដល់ដួងព្រះវិញ្ញាណក្ខន្ធសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលជាព្រះរាមរបស់ព្រះអង្គផ្ទាល់នៅលីម៉ោងដប់តាថ្វាយគាត់តអរៈដែលបិសោភគៈវិអរៈហੰសម្មាសੰពុទ្ធអនុត្តរពិធីបង្សកូលនឹងរាប់បាត្រតាមទំនៀមទម្លាប់ព្រះពុទ្ធសាសនាគឺបានធ្វើឡើងនៅព្រះដំណាក់របស់ព្រះអង្គនៅវាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញដែលមានការចូលរួមពីសមាជិកសមាជិកាគណៈបកមកពីគ្រប់រាជធានីខេត្តរាប់រយនាក់ក្រៅពីធ្វើពិធីបង្សកូលនិងរាប់បាត្រព្រះសង្ឃនៅព្រះដំណាក់សមាជិកសមាជិកាគណៈបកដែលដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមចក្រាវុធប្រធានស្ដីទីគណៈបកក៏បានជាងនឹងអញ្ជើញទៅគោរពព្រះវិញ្ញាណក្ខន្ធសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីនៅវត្តបទុមវតីផងដែរសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានជាងសោយព្រះពិរិល័យក្នុងព្រះជន្ម77ព្រះវស្សាវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែវិច្ឆិកាក្នុងមន្ទីរពេទ្យនៃព្រះរាជាណាចក្រថៃដោយជរាពាធព្រះអង្គទ្រង់ប្រសូតនៅថ្ងៃទី8ខែមករាឆ្នាំ1943នៅរាជធានីភ្នំពេញទ្រង់ជាព្រះរាជបុត្រីច្បងនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងអ្នកនាងផាត់កញ្ញុលនាតការីនៃរបាំព្រៃជាទ្រព្យព្រះសពសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីនឹងធ្វើពិធីបូជាថ្វាយព្រះភ្លើងនៅថ្ងៃទី25ខែវិច្ឆិកាខាងមុខនេះនៅព្រះមេននៅវត្តបទុមវតីសម្តេចក្រមព្រះនរោត្តមរណរិទ្ធក៏បានបួងសួងសូមថ្វាយមហាព្រះរាជកុសលថ្វាយព្រះវិញ្ញាណក្ខន្ធសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីស្ដេចយាងទៅកាន់ទីឋានព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយផងដែរ